សម្រាប់ព័ត៌មាននៅពេលនេះពាក់ព័ន្ធទៅនឹងក្រុមហ៊ុន Oppo និង Ericsson បានប្រកាសចាប់ដៃគូសហការនឹងគ្នាតាមរយៈកិច្ចព្រមព្រៀងបតង់ឆ្លងដែន 5G នេះបើយោងតាមការចេញផ្សាយដោយសារព័ត៌មាន GSM Arena ថ្មីថ្មីនេះក្រុមហ៊ុន Oppo និង Ericsson បានប្រកាសថាខ្លួនបានចុះហត្ថលេខាលើកិច្ចព្រមព្រៀងសហប្រតិបត្តិការជាសកលលើការផ្តល់អាជ្ញាប័ណ្ណបតង់ឆ្លងដែន 5G ក្រោមកិច្ចព្រមព្រៀងរយៈពេលជាច្រើនឆ្នាំក្រុមហ៊ុន Oppo និងបង់ថ្លៃសួយសារដល់ក្រុមហ៊ុន Ericsson ដើម្បីប្រើប្រាស់បច្ចេកវិទ្យា 5G របស់ខ្លួននៅក្នុងឧបករណ៍នាពេលអនាគតរបស់ Oppo កិច្ចព្រមព្រៀងក៏រួមបញ្ចូលផងដែរនៅកិច្ចសហប្រតិបត្តិការបច្ចេកទេសការពង្រីកទីផ្សារនិងការសហការផ្សេងទៀតរវាងក្រុមហ៊ុនទាំងពីរនេះបយងតាមការចេញផ្សាយដោយ GSM Arena លោក Feng Jing ប្រធានផ្នែកកម្មសិទ្ធិបញ្ញារបស់ Oppo បាននិយាយថាភាពជាដៃគូនេះឆ្លុះបញ្ចាំងពីការទទួលស្គាល់គ្នាទៅវិញទៅមកនិងការគោរពកម្មសិទ្ធិបញ្ញារបស់គ្នាទៅវិញទៅមកហើយនឹងដាក់គ្រឹះរឹងមាំសម្រាប់កិច្ចសហប្រតិបត្តិការបន្ថែមទៀតOppo មានគោលបំណងដោះស្រាយវិវាទកម្មសិទ្ធិបញ្ញាតាមរយៈការចរចាជាមិត្តភាពដោយសារការគោរពគ្នាទៅវិញទៅមកចំពោះតម្លៃបតង់ក្រុមហ៊ុន Ericsson បាននិយាយថាកិច្ចព្រមព្រៀងអាជ្ញាប័ណ្ណដែលមានសួយសារអាករនឹងអនុញ្ញាតឲ្យក្រុមហ៊ុនវិនិយោគបន្ថែមលើបច្ចេកវិទ្យាទំនាក់ទំនងជាមូលដ្ឋានកិច្ចព្រមព្រៀងនេះគឺជាផ្នែកមួយនៃកិច្ចខិតខំប្រឹងប្រែងរបស់ Ericsson ក្នុងការបង្កើនប្រាក់ចំណូលលើអាជ្ញាប័ណ្ណបតង់របស់ខ្លួនជាពិសេសនៅក្នុងផ្នែក 5G ក៏ដូចជាពង្រីកទៅកាន់ផ្នែកផ្សេងទៀតដូចជា IoT និងឧបករណ៍អេឡិចត្រូនិកគួរជម្រាបថាការប្រកាសនេះធ្វើឡើងជាច្រើនខែបន្ទាប់ពី Oppo និង Nokia បានដោះស្រាយចំនួនបតង់ 5G របស់ពួកគេបច្ចុប្បន្នក្រុមហ៊ុនទាំងពីរកំពុងស្ថិតក្នុងដំណាក់កាលនៃការចុះហត្ថលេខាឡើងវិញនៃកិច្ចព្រមព្រៀងភាពជាដៃគូដែលមានស្រាប់ដោយសារតែ Nokia បានពង្រីកភាពជាដៃគូរបស់ខ្លួនជាមួយ Samsung, Honor និង Apple សម្រាប់ឧបករណ៍ដោយប្រើបច្ចេកវិទ្យាចំនួនក្រោយ